ជួនសវណ្ណឆៃដឹកដៃលោកទេពរិនរោសំដែងបទខែភុំជួបជុំពុកម៉ែសំគ្នាខ្លាំងណាស់បានក្នុងនេះគឺមានវីដេអូបង្ហាញផងដែរបាទប្រិមត្តអាចទៅទស្សនាជាមួយនឹងឆានែលស្តែនអាប់របស់យើងខ្ញុំបន្តដើម្បីអបអរវិធីបន់ភុំបិណ្ឌដែលកំពុងតែប្រព្រឹត្តនៅពេលបច្ចុប្បន្ននេះតារាចម្រៀងជួនសវណ្ណឆៃបានបង្ហាញនៅបទចម្រៀងអូរីជីណលសងមួយបទដែលមានចំណងជើងថា ខែភុំជួបជុំពុកម៉ែស្ដាប់ទៅពិតជាប្រោកក្រអួនក្រអៅពេញបេះដូងរបស់អ្នកគ្រប់គ្រងតែម្ដងសម្រាប់បទនេះផងដែរឈួនសវណ្ណឆៃក៏បានសម្ដែងរួមជាមួយនឹងតារាជាច្រើនរូបដូចជាតារាសម្ដែងជើងចាស់លោកទេពរិនរោម៉ាដូណាសឿនផាភួងលៀងអូដំរតនៈពិសិដ្ឋរួមនឹងតារាស្រីប្រុសជាច្រើនដួងថែមទៀតផងដែលកាន់តែធ្វើឲ្យបទចម្រៀងមួយបទនេះគឺមានភាពរស់រវើកថែមមួយកម្រិតទៀតផងដែរ មានការសរសើរថាបទមួយនេះស្ដាប់ទៅពិតជាពិរោះស៊ីជាមួយនឹងសម្លេងរបស់ឈួនសវណ្ណឆៃឯការសម្ដែងក៏បានល្អថែមទៀតផងស្ដាប់ហើយនឹកដល់ស្រុកកំណើតរបស់ខ្លួនជាខ្លាំងថ្មីត្បិតតែមិនមែនជាតារាចម្រៀងនៅក្នុងផលិតកម្មណាមួយក៏ពិតមែនតែជារឿយៗឈួនសវណ្ណឆៃតែងតែចេញបទចម្រៀងថ្មីៗជាបន្តបន្ទាប់ដែលភាគច្រើនជាបទអូរីជីណលសងផងដែរនៅក្នុងនោះក៏មានការសរសើរពីទឹកដមសម្លេងរបស់នាងពីសំណាក់អ្នកគ្រប់គ្រងថា នៅតែពីរោះក្រអួនក្រអៅពេញបេះដូងតែម្ដងបាទយើងឃើញថាអូរីជីណលសងដែលបកស្រាយទៅដោយអ្នកចម្រៀងឈួនសវណ្ណឆៃបាទគឺជាអ្នកចម្រៀងឯករាជ្យមួយនៅក្នុងប្រទេសកម្ពុជាដែលគាត់មិនចូលទៅក្នុងផលិតកម្មណាមួយទេហើយយើងឃើញថាការបកស្រាយនៅបទចម្រៀងរបស់គាត់ពិតជាពីរោះមែនទែនហើយអមជាមួយនឹងការសម្ដែងបែបក្រមិចក្រមើមយើងឃើញថាពិតជាស្រស់ប្រំប្រិយសំសួនជានារីខ្មែរនៅក្នុងខែភុំបិណ្ឌនេះតែម្ដង បាទជាពិសេសនោះគឺយើងឃើញថាមានតារាសម្ដែងជាច្រើនបានចូលរួមនៅក្នុងការសម្ដែងនៅក្នុងបទចម្រៀងមួយបទនេះផងដែរបាទដូច្នេះហើយយើងឃើញថានេះគឺជាស្នាដៃរបស់ឈួនសវណ្ណឆៃដែលធ្វើឲ្យមានការពេញចិត្តយ៉ាងខ្លាំងពីអ្នកគ្រប់គ្រងរបស់ខ្លួនបាទចឹងព័ត៌មាននេះខ្ញុំបានលើកឡើងតាក់ទងទៅនឹងបទចម្រៀងអូរីជីណលសងនៅក្នុងខែបន់ភ្ជុំនេះរបស់ឈួនសវណ្ណឆៃនៅពេលនេះក៏សូមបញ្ចប់ដើម្បីបន្តបាននូវព័ត៌មានបន្តទ